បាទសួស្តីបងប្អូនទាំងអស់គ្នាដែលតាមដាន Channel ភ្នំពេញ Technology អញ្ចឹងថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូននៅវីដេអូមួយទៀតគឺតាក់ទងទៅនឹង Facebook អញ្ចឹងជាធម្មតាបងប្អូនលេង Facebook តែតែមាន brand មួយ tab របស់យើងអញ្ចឹងយើងបើក Facebook មកនេះអញ្ចឹងនៅពេលដែលបងប្អូនបើក Facebook ជាធម្មតាយើងមិនមែនជាអ្នកផុសទេមានន័យថាមិត្តភ័ក្តិយើងជាអ្នកផុសដល់ពេលមិត្តភ័ក្តិយើងជាអ្នកផុសប៉ុន្តែឃើញនៅ timeline របស់យើងអញ្ចឹងយើងអត់ចង់ឲ្យមិត្តភ័ក្តិរបស់យើងផុសមក timeline របស់យើងឬក៏ tag ឲ្យយើងបានទេតោះតែយើងអនុញ្ញាតឲ្យគេ tag ទើបគេអាច tag ចូលរបស់យើងបានអញ្ចឹងដើម្បីបិទ tag បានឬក៏បិទផុសលើ timeline របស់យើងបានយើងចូលទៅកាន់ដូចជាបងប្អូនចូលទៅកាន់3គ្រាប់នេះមកហើយបងប្អូនអោសចូលមកក្រោមយកពាក្យថា sitting and privacy បន្តមកទៀតយកពាក្យ sitting ហើយបងប្អូន scroll ចូលមកក្រោមរូបពាក្យមួយឈ្មោះថា timeline and tagging អញ្ចឹងបងប្អូនជួយលើវាមកបន្តមកទៀតនៅកន្លែងពាក្យនេះពាក្យ who can post on your timeline អញ្ចឹងកន្លែងហ្នឹងបងប្អូនជួយលើកន្លែងហ្នឹងមកហើយកន្លែងហ្នឹងយើងយកបើបងប្អូនយក friend មានន័យថាមិត្តភ័ក្តិរបស់យើងនៅលើ Facebook គេអាច tag ឲ្យយើងបានមានន័យថាពេលដែលគេផុសមកគេ tag ឲ្យយើងឃើញនៅលើ Facebook របស់យើងដែរអញ្ចឹងកន្លែងហ្នឹងបើសិនជាយើងអត់ចង់ឲ្យមិត្តភ័ក្តិរបស់យើងឬក៏អ្នកផ្សេង tag មកឲ្យយើងទេបើសិនជាគេ tag មកតោះតែយើង allow បានគេ tag បាននៅលើមានន័យថាបានបង្ហាញលើ timeline របស់យើងបានអញ្ចឹងកន្លែងហ្នឹងបងប្អូនយក only me មកបើសិនជាយើងអត់ចង់ឲ្យនរណាមួយ tag ឧទាហរណ៍គេលក់ផលិតផលលក់អី tag មកលើ Facebook របស់យើងអញ្ចឹងណាអូខេអញ្ចឹងកន្លែងយកអាហ្នឹងមកតែប៉ុណ្ណឹងអញ្ចឹងរាល់មិត្តភ័ក្តិឬក៏រាល់អ្នកផ្សេងដែលគេចង់ tag ឲ្យយើង Facebook វានឹង load កន្លែង notification នេះប្រាប់យើងថានរណា tag ឲ្យយើងតោះតែយើង allow ទើប brand របស់យើងអាច tag ឲ្យយើងបានអញ្ចឹងតាកតងទៅនឹងវីដេអូរបៀបបិទការ tag លើ timeline មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលាបើបងប្អូនគិតថាវីដេអូនេះល្អបងប្អូនជួយចុច like subscribe channel របស់ខ្ញុំផងសូមអរគុណ